អ្នកមត្ថរតនតយាស័កខ្ញុំព្រះករណាសូមកំបងអញ្ជលីអ្នកមាសកាថ្វាយបង្គំប្រចាំ3នៃព្រះរតនត្រ័យគឺព្រះពុទ្ធរតន1ព្រះធម៌រតន1ព្រះសង្ឃរតន1ដោយគោរពស្មើដោយជីវិតសពសពកាលទាំងពួងលំដាប់អំពីបទអ្នកមាសកានេះទៅខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងនិងសូមធ្វើការគោរពរាប់អានដល់ឧបាសកឧបាសិកាញាតិព្រះធម៌ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពរាប់អានដល់ជ្រាលជ្រៅខ្ញុំព្រះករណានាងខ្ញុំមានសទ្ធាជ្រះថ្លាក្នុងកិច្ចការធម្មទានសូមលើកយកអត្ថបទរបស់សិភៅបទុមទស្សនៈសម្រាប់បើកទ្វារព្រះនិព្វានរៀបរៀងដោយឧបាសកចេងដារាមកអានចាជុនសាធុសប្បុរសចិត្តឆ្ងាយជាទីសន្តាប់ដូចតទៅទស្សនៈទី56សត្វលោកគេចូលចិត្តបង្អួតគ្នាដោយទ្រព្យសម្បត្តិជាខាងក្រៅកាយដែលសុទ្ធតែជារបស់បោះចោលកប់ចោលដុតចោលហើយបានឲ្យតម្លៃថាគឺពិតជាអស្ចារ្យណាស់គេយល់ច្រឡំថាគេជាអ្នកពូកែជាអ្នកប្រាជ្ញជាអ្នកមានជាអ្នកធំប៉ុន្តែតាមសេចក្តីពិតគេមិនបានស្គាល់ថារបស់ខាងក្រៅខ្លួនទាំងនោះគឺសុទ្ធតែលូក្នុងអំណាចអនិច្ចំទុក្ខំអនត្តានោះទេចិត្តរបស់ពួកគេទន់ជ្រាយទន់ខ្សោយអវិជ្ជាក្រៃលែងគ្មានអ្វីជាទីពឹងសោះឡើយគឺពិតជាគួរឲ្យសង្វេគក្រៃពេកណាស់ទស្សនៈទី57ក្រោយចិត្តពណ៌ត្រូវឧបចារសមាធិឬអបបណាបឋមឈានឬចតុថឈានជាចតុកណីឬក្នុងឈានណាមួយនៃសមាបត្តិ8សូមទុកឈាននោះឲ្យនឹងកុំឲ្យធ្លាក់ចុះរួចបន្តពិចារណាថាភពផែនដីនេះជាទីចម្បាំងរវាងសត្វខ្លាំងនិងសត្វខ្សោយសត្វខ្លាំងគឺតែងប្រហារសត្វខ្សោយបរិបូរដោយឈាមនិងទឹកភ្នែកដូចមហាសមុទ្រគួរឲ្យសង្វេគណាស់សត្វលោកសំឡាប់គ្នាបើជញ្ជក់សាច់ឈាមគ្នាជាអាហារគួរឲ្យខ្ពើមសាកសពដេកដួលក្រាលពាសពេញផែនដីកើតស្នាប់គ្រប់វិនាទីគួរឲ្យនឿយណាយណាស់សង្ខារធម៌ទាំងឡាយពិតជាមិនទៀងទាត់មែនជាអនិច្ចំលោកនេះពិតជាបរិបូរដោយទុក្ខវេទនាគឺទុក្ខំពិតជាគ្មានអ្វីជារបស់ខ្លួនពិតមែនវាគឺជាអនត្តាពិតជាគ្មានសត្វគ្មានបុគ្គលគ្មានតួខ្លួនពិតមែនទស្សនៈទី58ថ្ងៃបណ្ដាកូនមានពណ៌មាសផ្លេកផ្លេកគួរជាទីប្រាថ្នាក្រៃលែងតែពេលរត់ទៅដល់ទីនោះគឺគ្មានអ្វីសោះឡើយគឺទទេបានត្រឹមតែហត់បានត្រឹមតែអស់កម្លាំងបានត្រឹមតែលំបាកចិត្តបានត្រឹមតែក្តីទុកទោមនស្សចង្អៀតចង្អល់ចិត្តជាដើមសេចក្តីនោះយ៉ាងណាកាមនេះក៏មានទំនងដូចគ្នាពិតមិនគួរប្រាថ្នាមិនគួរជាប់ជំពាក់ពិតមិនគួរជាប់អារម្មណ៍សោះឡើយ
ព្រះករុណានាងខ្ញុំសូមថ្លែងអំណរគុណដល់ព្រះករុណាព្រះគុណម្ចាស់និងញាតិមិត្តព្រះធម៌ចិត្តឆាយទាំងអស់ដែលបានយកចិត្តទុកដាក់ស្នាប់អំណានជាសំឡេងដកស្រង់ចេញពីសៀវភៅបទុមទស្សនៈក្នុងពេលនេះសូមព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គអបាសកអបាសិកានិងញាតិព្រះធម៌ទាំងក្នុងនិងក្រៅប្រទេសព្រះមេត្តានិងមេត្តារងចាំស្ដាប់អំណានក្នុងទស្សនៈជាបន្តទៀតសូមអរគុណ